ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះបងមានខ្សែថតចម្រៀងចេញពីអកេសអកណ្ដងបាសវ៉ាលីបាស JBL ក៏ដូចជា mixer ដុំនេះមានសមត្ថភាពខ្ពស់អាចថតចម្រៀងមិនឲ្យជាប់សំឡេងខាងក្រៅទេបងប្អូនតែងតែឃើញគេថតដាក់តាម YouTube តាម Facebook ឲ្យស្លឺសំឡេងច្បាស់ល្អបាទគឺគេប្រើដុំនេះឯងហើយដុំនេះគឺមាន3ប្រភេទបាទមានប្រភេទទី1នេះគឺសម្រាប់ថតជាមួយនឹងបាសវ៉ាលីបាស JBL បាទក៏ដូចជាបាសផ្សេងៗហ្នឹងបាទហើយមួយប្រភេទទៀតគឺសម្រាប់ប្រើជាមួយ mixer សុទ្ធតែម្ដងបាទគឺគេសម្រាប់ប្រើថតអកេសអកណ្ដងវាមានប្រភេទខ្សែវែងបាទខ្សែ VIP ណាខ្សែស្វិតតូចមាំបាទហើយសម្រាប់មួយទៀតមួយប្រភេទទៀតគឺ ថតទៅចេញសំឡេង stereo បាទសំឡេង stereo ចេញពី mixer មកច្បាស់100%តែម្ដងបាទសម្រាប់ដុំនេះគឺតម្លៃត្រឹមតែមួយឈុត17ដុល្លារតែប៉ុណ្ណោះហើយបើបងប្អូនយកតែដុំបខ្មៅនេះដុំ iRig នេះតម្លៃវាធូរថ្លៃទេតែបើបងប្អូនយកទាំងឈុតបាទគឺមានតម្លៃ17អញ្ចឹងអឺតាមប្រភេទទូរស័ព្ទដែរបងប្អូនណាបាទមានប្រភេទ Samsung តម្លៃផ្សេងអញ្ចឹងទៅ Type C ណាបាទហើយប្រភេទ iPhone ប្រភេទ Lightning នោះតម្លៃផ្សេងអញ្ចឹងទៅវាបូកតាមដូចតដូចអីវាអញ្ចឹងណាបងប្អូនបាទសម្រាប់បងប្អូនចាប់អារម្មណ៍អាច comment សាកសួរខាងក្រោមឬមួយក៏បងប្អូនអាច chat ចូល page Telegram ខាងលើក៏បានបាទអរគុណកុំភ្លេចជួយចែករំលែកអ្នកមួយផងឲ្យបងប្អូនផ្សេងទៀតដែលគាត់កំពុងតែស្វែងរកហើយខាងបងប្អូនក៏មានលក់ជា sound card សម្រាប់ថតចម្រៀងបាទថតចម្រៀង cover បាទច្រៀងជាមួយបាសដែលមានគុណភាពសំឡេងប្រភេទ DSP ប្រភេទដូច studio អញ្ចឹងបងប្អូនបាទបងបងអាច comment ខាងក្រោមទៅបងប្អូននឹងផ្ញើ link បាទផ្ញើដើម្បីមើលវីដេអូវាប្រើលម្អិតសិនក៏ដូចជាឈុតផ្សេងៗអរគុណច្រើនជំរាបលា។